ចាសសួស្តីលោកអ្នកនាងមនស្សស្ដាប់វិទ្យុខ្មែរពិភពលោកជាទីគោរពរាប់អានចាត់ថ្ងៃនេះមានខ្ញុំភិរតនាសូមជូនកម្មវិធីផ្សាយរបស់វិទ្យុខ្មែរពិភពលោកសម្រាប់ថ្ងៃពុធ9កើតខែចែកឆ្នាំបកអត្តសកតសករាជ2017ត្រូវនៅថ្ងៃទី5ខែមេសាគ្រិស្តសករាជ2017ចាលោកអ្នកនាងនៅមនស្សស្ដាប់ជាទីមេត្រីក្នុងការផ្សាយរបស់យើងខ្ញុំនៅថ្ងៃនេះលោកអ្នកនាងនៅបានស្ដាប់ នាទីយល់ដឹងអំពីព្រឹត្តិការណ៍ក្នុងប្រវត្តិសាស្ត្រខ្មែរតាមដាននាទីចំណេះដឹងទូទៅរៀបរៀងដោយអ្នកនាងសៀនកិត្យានាទីតន្ត្រីប្រចាំថ្ងៃបន្តមកទៀតនាទីវប្បធម៌ខ្មែររៀបរៀងដោយលោកមីសុភីរួចហើយបញ្ចប់កម្មវិធីផ្សាយថ្ងៃនេះដោយនាទីពីនេះពីនោះរៀបរៀងដោយលោកសានសវិតចាស់ជាបឋមនេះសូមអញ្ជើញលោកអ្នកនាងស្ដាប់នាទីយល់ដឹងអំពីព្រឹត្តិការណ៍ក្នុងប្រវត្តិសាស្ត្រខ្មែររៀបរៀងដោយលោកសានសវិត ដោយលោកនៅបន្តអានសៀវភៅអង្គការជាណូណាស្រាប់តែនៅឆ្នាំ1965មានយួនម្នាក់ឈ្មោះងឿងអៃគួប្រែឈ្មោះជាហូជីមិញបានចាប់ដើមបង្កើតបដិវត្តវៀតណាមលុះដល់ឆ្នាំ1946មកហូជីមិញក៏ច្នៃប្រឌិតឲ្យទៅជាបកកុម្មុយនីសវៀតណាមហូជីមិញដោះគំនិតលោបលន់ចង់វៀតទីយកទឹកដីកម្ពុជាក្រោម កម្ពុជាកណ្ដាលនិងឡាវគឺដោយសារមូលហេតុនេះហើយទើបវាបង្កើតបកកុម្មុយនីសឥណ្ឌូចិននៅថ្ងៃទី3កុម្ភៈឆ្នាំ1946ដើម្បីសម្រួលបន្ទុករបស់វាវាត្រូវតែញុះញង់ឲ្យខ្មែរបែកបាក់គ្នារួចហើយខ្ចីដៃខ្មែរច្បាំងជាមួយនឹងខ្មែរដូច្នេះក្នុងឆ្នាំ1936ហូជីមិញសូមជួបលោកសឺងង៉ុកថាញ់ វានិយាយទន់ភ្លន់បបួលលោកសូមលោករួមរួមធ្វើការជាមួយយួនដើម្បីបង្កើតចលនាតស៊ូរំដោះឥណ្ឌូចិនពីនឹមបារាំងលោកសឺងង៉ុកថាញ់ជាខ្មែរក្រោមលោកស្កលច្បាស់នៅកលល្បិចក្រឡិចក្រឡុចដល់កខ្វក់របស់យួនដែលតែងតែមានជាបញ្ច្រាស់ជាបណ្ដោយពេលនោះលោកឆ្លើយយ៉ាងខ្លីថារឿងយួនត្រូវយួនដោះស្រាយដោយខ្លួនឯងចុះ ចំណែករឿងខ្មែរត្រូវទុកឲ្យខ្មែរដោះស្រាយដោយខ្លួនឯងនៅថ្ងៃទី9មីនាឆ្នាំ1946ឆ្លៀតយកឱកាសដ៏ល្អនេះប្រកាសវៀតណាមឯករាជ្យនៅខែកញ្ញាឆ្នាំ1946រួចបង្កើតរណសិរ្សវៀតណាមឯករាជ្យសម្បត្តិភាពហៅកាត់ថាវៀតមិញហូជីមិញ ចាប់ផ្ដើមបញ្ចេញសកម្មភាពជាលំដាប់លំដោយគោលបំណងទី1មានរៀបចំគ្រោងការទុកជាស្រេចបើពេលណាបារាំងត្រូវចាញ់ត្រូវថយចេញពីឥណ្ឌូចិនយួនត្រូវតែវៀតទីយកទឹកដីកម្ពុជាក្រោមឱ្យបានភ្លាមជាលើកទី2ដូច្នេះចាប់ពីឆ្នាំ1946ហានូយបានញុះញង់ខ្ចីដៃយួនខាងត្បូងឱ្យលោតសម្លាប់កំចាយរាជខ្មែរកម្ពុជាក្រោម ជាពិសេសពួកអ្នកចេះដឹងញ៉ាំងឲ្យខ្លាចទៅនឹងគ្រួសាររត់ចោលស្រុកចោលទឹកដីទុកឲ្យវាវាប្រើសង្្គ្រាមក្តៅហូជីមិញលៃលោកឈានមួយជំហានម្ដងមួយជំហានម្ដងកំទេចខ្មែរមួយផ្នែកម្ដងមួយផ្នែកម្ដងតាមគម្រោងការរបស់វាដែលមានព្រៀងទុកមកជាស្រេចមើលចុះនៅប្រទេសកម្ពុជាកណ្ដាលយួនចាត់ការប្រើសង្គ្រាមត្រជាក់ ដូច្នេះក្នុងខែកញ្ញាឆ្នាំ1946ដដែលនោះហូជីមិញបានជាបញ្ជូនបូដោយចូលមកកាន់ប្រទេសកម្ពុជាដោយយកលេសថាយួនស្ម័គ្រចិត្តចូលមកជួយខ្មែរដេញបារាំងបូដោយចាប់តាំងមូលដ្ឋាននៅខេត្តនានាដូចជាមណ្ឌលគិរីរតនគិរីកោះកុងសៀមរាបបាត់ដំបងនិងតំបន់នីរដីទឹះកាលនោះបូដោយស្ថិតនៅក្នុងព្រៃជ្រៅ វាចាប់ផ្ដើមតាក់ទងក្រុមចៅព្រៃតាក់ទងរាជខ្មែរក្រក្រនៅតាមជនបទនិងទីប្រជុំជនព្រៃភ្នំឆ្ងាយដាច់ស្រយាលវានិយាយទន់ភ្លន់ផ្អែមល្ហែមវាខំឃោសនាកុហកថាបូដោយស្ម័គ្រចិត្តចូលមកស្លាប់ជាមួយខ្មែរដើម្បីវាយដេញបារាំងវាលែងធ្វើការស្របជាមួយនឹងក្រុមខ្មែរអ៊ីស្រាដែលកំពុងប្រឆាំងតទល់បារាំង ដើម្បីទាមទារឯករាជ្យជូនប្រទេសកម្ពុជាឆ្លៀតពេលនោះវាបញ្ជូនចារកិច្ចរបស់វាគ្រប់ធនចូលមកកាន់ប្រទេសកម្ពុជាក្រុមចារកិច្ចនោះខំរៀនសូត្រឲ្យស្គាល់គ្រប់ជ្រុងជ្រោយភូមិយុទ្ធសាស្ត្រ
ស្កលច្បាស់ផែនទីព្រៃព្រឹក្សាក្នុងប្រទេសខ្មែរផ្នែកចិត្តសាស្ត្រវាខំរៀនសូត្រឲ្យស្កលចរិតចិត្តគំនិតនិងចំណុចខ្សោយរបស់ប្រជាពលរដ្ឋខ្មែរចាប់តាំងពីអ្នកស្រុកព្រៃភ្នំអ្នកស្រុកចំការជនបទមេតិហ៊ាននាមើនខ្មែររហូតដល់នាមើនក្នុងវាំងឡាវាខំដកស្រង់ការពិសោធន៍នានាវាតាំងខ្លួនល្អណាស់ សំបីតែជីស្លឹកក្រៃមកទេរបស់ខ្មែរក៏វាមានប៉ះបាល់ហើយនៅពេលនោះហូជីមិញឆ្លេឆ្លារោគមេដឹកនាំខ្មែរស្រាប់តែវាដឹងថានៅថ្ងៃទី16ខែតុលាឆ្នាំ1946បារាំងចាប់ខ្លួនលោកសឺងុកថាញ់នាំយកទៅដាក់គុកនៅខេត្តពួជេស្រុកបារាំងហូជីមិញក៏សម្រាំងជ្រើសរើសបានយួនម្នាក់ឈ្មោះងឿងវ៉ាន់មានហៅអាចារ្យមានដែលបួសជាលោកសង្ខ្មែរ បានរៀនសូត្ររបៀបរបបទំនៀមទម្លាប់ខ្មែរយ៉ាងជ្រៅជ្រះអាចលួចបន្លំធ្វើជាខ្មែរបានដូច្នេះហូជីមិញសម្រេចដាក់ឈ្មោះយួននោះថាសឺងុកមិញរួចផ្សាយផោបន្ថែមថាជាប្អូនប្រុសបង្កើតរបស់លោកសឺងុកថាញ់នៅខែមេសាឆ្នាំ1946ហូជីមិញចាត់បញ្ជូនឲ្យអាចារ្យមានប្រែឈ្មោះជាសឺងុកមិញវាចាត់តែងតាំងជាស្រេច ជាប្រធានរដ្ឋាភិបាលខ្មែរតស៊ូទទួលបន្ទុកជានាយករដ្ឋមន្ត្រីហើយចូលកាន់ប្រទេសខ្មែរចាប់ដៃរួបរួមជាមួយអាចារ្យសុកប្រែឈ្មោះជាទូសមុទ្រដែលហូជីមិញចាត់តាំងជាប្រធានរណសិរ្សជាតិឯកភាពរួចហើយដូច្នេះសឹងលោកមិញនិងទូសមុទ្របានចាប់ផ្ដើមអនុវត្តឃ្លោងឃ្លាបំបែកបំបាក់ដើម្បីគ្រប់គ្រង វាចាប់ដើមញុះញង់បញ្យល់ក្រុមចៅប្រៃរះខ្មែរដែលក្រលងងងនៅតាមជនបទប្រជាជនប្រៃភ្នំដាច់ស្រយាលតាមចំណុចខ្សោយនានាជាពិសេសវេកញែកនៅរឿងវណ្ណៈញ៉ាំងឲ្យងាករេចេញពីក្រុមខ្មែរអ៊ីស្រាឲ្យងាករេឈប់គោរពរដ្ឋាភិបាលរបស់ខ្លួនជំរុញឲ្យខ្មែរបែកបាក់គ្នារួចបង្កបង្កើតជាសង្គ្រាមធ្វើឲ្យខ្មែរច្បាំងគ្នាម្យ៉ាងវិញទៀតខ្មែរធន់នោះ យល់ច្រឡំយ៉ាងធ្ងន់ថាសឺងុកមិញជាប្អូនបង្កើតរបស់លោកសឺងុកថាញ់ប្រសើរណាស់លោកហូជីមិញទទួលសេចក្តីរាយការណ៍ពីសឺងុកមិញដឹងថារាជខ្មែរថ្នាក់ទាបធ្លាក់ចូលក្នុងអន្តរបស់វាហើយហូជីមិញក៏ចាប់បើកអង្គប្រជុំបកកុម្មុយនីស្តឥណ្ឌូចិនជាលើកទី2ចាប់តាំងពីថ្ងៃទី11ខែកុម្ភៈឆ្នាំ1951ដល់ថ្ងៃទី15កុម្ភៈ 1951ហាសមួយទីបញ្ចប់ក៏បំបែកបកកុម្មុយនីស្តឥណ្ឌូចិនជាបកសាខា3គឺយួនខ្មែរឡាវដាច់ៗពីគ្នាខាងយួនអង្គប្រជុំសម្រេចដាក់ឈ្មោះព្រៀមគឺបកពលករវៀតណាមដែលคล้ายមកជាបកកុម្មុយនីស្តវៀតណាមនាពេលបច្ចុប្បន្ននេះចំណែកឯខាងខ្មែរវាបង្កើតក៏កងកម្លាំងប្រដាប់អាវុធបដិវត្តឯកភាពរបស់កម្ពុជា ដែលចាប់បដិសន្ធិឡើងកាលពីថ្ងៃទី15ខែមិថុនាឆ្នាំ1946ដែលហូជីមិញចាត់តាំងទូសមុទ្រជាមេបញ្ជាការនៅឆ្នាំ1963ទូសមុទ្របានត្រូវគេសម្លាប់ហូជីមិញក៏ចាត់តាំងសាឡុតសឬប៉ុលពតយ៉ាងសម្ងាត់បំផុតឲ្យឡើងធ្វើជាមេតបជំនួសចាប់ពីឆ្នាំ1969ដល់ឆ្នាំ1973 កងទ័ពនេះប្រែឈ្មោះថាកងកម្លាំងប្រដាប់អាវុធស្នេហាជាតិកម្ពុជាដែលមានអនុប្រធានមេបញ្ជាការជាន់ខ្ពស់គឺប្រពន្ធរបស់ប៉ុលពតឈ្មោះខៀវប៉ុនរីក្នុងរបបអង្គការកងកម្លាំងនេះបានឡំប្រើយីហោខ្មែរក្រហមក្រុមនិរដីក្នុងរបបខ្មែរអាយ៉ងយួនក្រុមហេងសំរិនហ៊ុនសែនប្រែឈ្មោះជាកងកម្លាំងប្រដាប់អាវុធបដិវត្តកម្ពុជាខ បកប្រជាជនបដិវត្តខ្មែរចាប់បដិសន្ធិឡើងនៅថ្ងៃទី28 ខែមិថុនាឆ្នាំ1951 ដែលហូជីមិញបានចាត់តាំងសឺងុកមិញឲ្យជាប្រធានក្នុងរបបរបស់អង្គការពីឆ្នាំ1976 ដល់1978អង្គការបានចាត់តែងតាំងសមាជិករបស់បកនេះ ឲ្យធ្វើជាប្រធានសហករណ៍ជាគណៈតំបន់ជាតំណាងរាស្ត្រកាលនោះខ្មែរស្កលត្រឹមតែគណៈតំបន់ប៉ុណ្ណោះលុះមកដល់របបខ្មែរអាយ៉ងយួន
ปะประชาชนปฏิวัติขมายก็ปรายชมว่าเจียปะประชาชนปฏิวัติกัมพูชียวนฮานอยบันจัดตั้งให้สำเร็จเจียแกะเลขาธิการคณะกรรมการมาชมปะจนนายมิดโดยเจียฮุนเซนเจียซิมเจียซัดเจียดามยวนฮานอยบันจัดแต่งตั้งให้เจียสมาชิกการยาไลน์นโยบายมาชมปะปัจจุบันนี้คณะปะประชาชนปฏิวัติกัมพูชี ก็บานพโดชมัวมาเกียกระนาปะประชาชนกัมพูชีดังเมียนเจียซิมเจียประเทียนนี่เจียประวัติขมายอายองยุนในขมายเยิ้งตั้งแต่หาวท้าขมายเหยี่ยมิงตั้งปีคายมิถุนามาปันประมูลร้อยห้าสิบมุ้ยหนุ่มเมาโดยทนายตีมาเผยปีคายมีนาชนะมาปันประมูลร้อยห้าสิบปรำเติบกระนาปะประชาชนปฏิวัติลาวกาดลางตัวใบบังการปะสาขาใบ ดักดอยไล่ปีเคลียอย่างนี้ก็ได้ก่อนเอาแต่เมียนประพุบร่วมแต่มุ่ยคือปะคอมมิวนิสต์อินโดจีนดอดายล์เมียนในท่าปะขมายลาวเต้าแต่กรุบทัวตามบัญชีระบอบโฮจิมินห์ดอดายล์ดำเนินการเจียดำบงระบอบปะสาขาแต่งใบคือเต้าแต่กำติดสักเดชภูมิหนึ่งจากกบฏขนมคายมีนาชนะมาปันประมวลร้อยห้าสิบปีโฮจิมินห์ดังท่าลูกเสงอกทั้ง เวลตรลับมาเอาปีประเทศบรังวิ่งหายรุ่ยโลกรถโจรไปจับได้รวบรวมจมูกกรมขมายอิสระดำใบกำติดดึงบรังต่อติดโฮจิมินห์ก็เชลชลาจับใจเหมือนจูนดำนางบุญเนี่ยคือขมายปีเนี่ยยวนปีเนี่ยต่อการภูมิโอสมัชสมจูบโลกเซิงออกทางโลกเซิงออกทางอันหนึ่งยัดเอาแต่ขมายปีเนี่ยโจจูบจมูกโลกเป็นลูกขมายดำนางระบอบโฮจิมินห์ สนาสมตามสนาระบอบโฮจิมินห์โดยต่อเติมข้อมูลสมบัญชูนโบดอยบรรทายจูการสกมาดำใบช่วยบังดึงบรังเอาเจ้งปีสกมาข้อปีสมไอขมาช่วยดาวสเบียงอาหารดาวโบดอยเนาสกยวนข้อใบสมซิบไอโบดอยดาวทรูตราจอลางตามบรรดาอิปรุมแดนขมายยวนดาวอิสเรย์เป็นนุลกสมบทันปฏิเสธสนานี่ พรมแดงชีดอกานุคำเป็นโยลขมาเยี่ยมิงต่างปีเนี่ยเอาโยลเนากลมโรงกาดอกกับขวะรบยวนฮานอยดาวเวียเจ็บปลากรลบเมียนเจียบัญชราเมียนเจียบันดาวิเชนิกโจกรมตกเจ็ดอิซ่าโลกเป็นเจ้าท่าประเชียบุรัตขมาสุพีบสกับสเงียมสโลดโบดสัจจรัตสรลังสไรพีบเก่าสัพเพร้อยกันประพุทธศาสนาเยื่อมันอายโลดกินโจร โดยพนมเพลิงปลาทอกระดาวโดยยุนโดยยุนเยี่ยมิงบานุไลได้ทรีประเทศขมายเยิ้งเมียนชี้เชียร์ล้อทมตุลุ่มตุเลนะสำหรับบังการพอลเยิ้งทัวสายตามดองมือฉน้ำรถเยิ้งสำหรับพรำประมวยคายอย่างสุรุลจำนายไอ้ไพรเชอร์ดอมเมียนดำไหลเมียนดาวเตอร์จัดสบายเพียร้อยในไตได้แต่งอ้อจำนายสาบจำนายเมกงดาวไตรบานครุบกรวน กระเลกเมื่อตัวตัวโบ้เมียนตำลายวิ่งเยื่อเมียนอย่างจราละแต่ประกอบนะมาเซนเจมเมียนเนี่ยนะดักน้ำเอาเฟอร์กาพลาพโดขมายหนึ่งเจนมาออกเฟอร์กาพลาพโดบ่าโดยกาปีฉน้ำปีปันดับใบยังเคยทาขมายเจนมาเกิดกรึกเกลี้ยงมาบอชนาทอากาศปะสังกรอจีดเรียกกาปีคายกากระดาษฉน้ำตัวมิง ไม้ก็เจงมาปิงทนอลปิงกรงบ่าเรื่องซับระบอโลกแกมไล่ดาเต้าดังหายตะการแคดตะแก้วนุอย่างน่ากระดาเมียนขมายคละเกเอ็ดควอลเรื่องชกุดชกุดอ่อนหนึ่งเต๊กิทานจังคือเรื่องดาเมียนเกนเยธาสกขมายหนึ่งคลายตัวเจียจำปาเจียกัมปุเจียกราวมที่ปีนึงสมัยนี้ศตวรรษที่มาภัยมวยตาหาย มันเมนสมัยเจเจธาทีปีได้ไว้กิธาหายเมนขมาจราเนี่ยเตียดและเกตตาสกขมายมันเมนจิระบอกเกตแต่มันในไอ้ยะนะเกนาไล่หนึ่งอาจโตรปิภพโลกต่างมูลบานุไอ้แล้วประมาณประมูลไอ้บ้านก็กลัวตายประมาณประมูลเซนเตอร์กำหนดแบบนี้เจกำหนดอาตมาในยุ่มระบอกสเตอร์ตายต่างออกเนียบ่า
គេមិនព្រមបើកភ្នែកមើលការពិតដថាស្រុកខ្មែរមិនមែនល្អអស្ចារ្យជាពរាជាណាចក្រអច្ឆរិយៈដូចដែលពួកកាន់អំណាចវាអះអាងនោះទេថាមនុស្សអែបអបភ្នែកខ្វាក់ឬក៏ចេញមុខត្រូវពងស្វះរបស់អាខ្វាង ព្រះប្រាថ្នាចង់បានលៀបសក្ការៈពីពួកដែលកំពុងទៅកាន់អំណាចនៅស្រុកខ្មែរសព្វថ្ងៃនេះទៅចុះតាពួកនឹងទៅចុះគេមិនដឹងការពិតឧទាហរណ៍ដូចឈ្មោះមុំរ៉ាឌីពីរដ្ឋម៉ាសាឈូសិតដែលលោកហងចាក្រាបារមីបានលើកយកមកជម្រាបហើយកាលពីម្សិលមិញប្រលោកត្រាំទទួលសម្ដីលិទ្ធគូតរបស់កំឡោះប្រជ្រុយពេញមុខនេះមិនបានដោយ បកលរូបនេះបាននិយាយលើកពងរដ្ឋាភិបាលអាខ្វាងខ្លាំងពេកដូចនេះបាទខ្ញុំសូមជម្រាបត្រង់អ្វីដែលខ្ញុំបានឃើញពី2014លហូតមកដល់ឥឡូវដែលខ្ញុំបើកបានបោ២ថ្ងៃជាប់ខ្ញុំក្នុងថាអស់ពីរយៈ២ថ្ងៃហ្នឹងខ្ញុំបានដើរ៥ខែប៉ុន្តែគ្រាន់តែបើកទេណាពោះអត់មានទេខ្ញុំមើលរីចម្រើនមែនតើផ្លូវល្អសន្តិសុខក៏មានទៀតអញ្ចឹងមានន័យថាការសន្តិសុខហ្នឹងខ្ញុំមើលទៅ ខ្ញុំថាអស្ចារ្យមែនមើលគ្រប់ជ្រុងទៅដល់សៀមរាបការរៀបចំក៏ច្រើនខ្ញុំទៅលេងកន្លែងស្រះតាមវាលស្រែស្អាតមហាស្រែខ្ញុំសប្បាយចិត្តណាស់ហើយខ្ញុំជឿថាមានការរីកចម្រើនបាទថាពួកនៅក្រៅប្រទេសពួកឆាល់ស្រុកទៅចុះមិនដឹងការពិតឬក៏មិនប្រាថ្នាចង់ដឹងការពិតថាធ្វើបើមានការរីកចម្រើនជាស្នល់ជាស្ពាន ជាអាគារធំធំខ្ពស់ខ្ពស់នឹងរថយន្តទំនើបពេញផ្លូវថ្នល់មែនតែក៏នៅមានខ្មែរច្រើនសន្ធឹកសន្ធាប់ណាស់ដែលបានទទួលរងទុក្ខវេទនាពីការរីកចម្រើនសើស្បែកបែបនេះនៅស្រុកខ្មែរគុណភាពជីវិតរបស់ប្រជាពលរដ្ឋនៃប្រទេសកម្ពុជាស្ថិតនៅឆ្ងាយពីកម្រិតដែលយើងអាចទទួលយកបាន ក្រុមការដឹកនាំជាច្រើនអាណត្តិជាប់ជាប់គ្នារបស់ពួកអាខ្វាងក្នុងរយៈពេលជិត40ឆ្នាំកន្លងមកនេះពួកដែលសុខសប្បាយក៏មានតែក្រុមញាតិមិត្តពួកអាមេដឹកនាំមិនប៉ុន្មានគ្រួសារក្នុងនោះមានពួកមេមេគណៈបកដែលយួនបង្កើតពួកមេមេស្ថាប័នជាតិផ្សេងៗពួកឧត្តមសេនីយ៍ទាហានប៉ូលីសនិង PM ពួកឈ្មួញពួកអង្គញាដែលមានអធិពលព្រោះមានខ្នងការពារបែបនឹងឬដែលចាត់ទុកថាជាភាពចម្រុងចម្រើនរុងរឿងមានសន្តិភាពអីវានោះប្រជារាស្ត្រខ្មែរនៅឆ្ងាយពីសក្តិសិទ្ធិសុខខ្លាំងណាអាខ្វាងវាបានតែសម្លុតខ្មែរយកបញ្ហាអសន្តិសុខមកបន្លាចខ្មែរព្រោះដឹងថាខ្មែរបាក់ស្បាត คลายสังเครียมเวทาบากณะปะยุนมังกรระบอบปู่เวียมันกันอำนาจเต้คือมันชนะชนะเต้นุจะบ้าเจียนึงเมียนสังเครียมเจียปุ่มขานไอ้ใบยังเราบ่ร้องแต่เนี่ยฮัลโหลก้อยบอชนะกระเทียบถ้าเต้ต้องบอชนะบ่มันบอชนะบ่บารวดเลยเมียนกณะปะไปยุนเติมเมียนส่วนกระเทียมนังกาอภิวัตกณะปะกระเต้มันประกาศ จะได้ก่อนแต่ถึงนี้กี่เอซีลีดามวยในพนมเปญระยะเปย์จะใบไงลืมโลกเจียมโลกจันดีก่อนเสียระยะเปย์จะใบไงดอกลุยมาร้อยเจ็ดสิบสามเรียบร้อยซัมติงสต็อกอันนั้นไงบ่หรือไอ้อันนั้นมันตอนโจรพร้อมบ่จำตะพูดนั้นก่อนเลยต่อจากดังท่ากระนาบยืนชี้ให้เติบเตรียมการสงบ อันนั้นเมื่อใช่ไหมใครโน้ตอัดจีตีแต่นักปั่นยืนเรื่องแต่ลับวะบ้านไหนไม่ซ่อนเดียบหรือบ้านไหนไม่สกิดเรื่องเมื่อไหร่นั่งประเทศนบอทอมะเมียนเปรย์มันคว้าเขาตอนที่ช่วงจังเดียร์ท่าเอาแต่เมียนซ่อนเดียบคือในเมียนเอากระดาบใบอาไปวัดปั่นใจบ่เมียนสกิดมาเอ้ยรถลุ้นหัวใหญ่เธอมีงอแต่ยก เรื่องแจ้งใครก็ใจมันทำมาความบุญว่าเราจะสบายใจรวมรวมใจใจรุกโดโดโดปัญญาโดถอยตาปอดชนะเท้านะอ่านนั่งเหมือนไม่โดเลยอ่านนั่งรวมรวมสนับสนุนใช่ไหมมันหนีเยี่ยเทียซารวมรวมเลยเยี่ยเทียซาโดแต่บอลเนี่ยไอ้หนีเยี่ยโด
môn bó sản áp. Ok, thầm thầy. Bạn ta ạc đô cởi cao bó sản áp đòi tùm lăn má chun. À nâng phải vọt phù ơi. Xông cổng stúc nâng lời bạc. Ta ai nâng miên sân kriêm bì nà máu bà khuyên nè nà kì miên à vút miên tập tì nhạy tờ tài xa nông. Miên tài bùa viê để chế nẹ bằng ca sân kriêm nâng. Rồi con tốt còn nâu lơ cần đạp đáy vì ông nay cực sắp bà nó không cần đạp đáy rồi bảo vệ. Nói chứ nè xâm đầy thao tiếp nay rẽ gầm phai là bình nâng thả hai khai dưỡng nó sẽ đạp mình dồn tiết thả ả đề rì chá ní. Vì cứ chìa mà nu ả cọ chua chịt. Đã nâng chênh một cặp xâm lạp banh bà hà lô nè niếng. Bà sân nà hơi. Vì nâng bạc bùa vía mình bàn tụ tù chnout ở chứ nè. Nào bần tó, căn hôm nay thôi chưa cần chết dùn tỏ tự tiết tử nô. Bọn bọn không ai ai. Xong dược chất tục đạ rương này dô bài rương bó xin nọt ni phong. Bro, miên tài plâu ni mùi tê. Tớ bọn bọn ai chui khuôn ai ở chanh phát bí sở thang đập hiếp bạch ở bọn hình bàn. Ba bó xin nọt ai cần nạp bạc bạc trắng, rồi hai dương tỏ su cho mùi khí nè bà. Phơ ai mên tên bọn ni chế lược trong cao ai. អលនិនិនជ្រាបទេថាអង្គការសហប្រជាជាតិគេបានធ្វើរបាយការណ៍ស្ដីពីកម្រិតផាសុកភាពឬសេចក្តីសុខនៅតាមប្រទេសនានាលើពិភពលោករៀងរាល់ឆ្នាំចាប់តាំងតពីគេបានធ្វើរបាយការណ៍សេចក្តីសុខពិភពលោកលើកទី1ហើយចេញផ្សាយកាលពីខែមេសាឆ្នាំ2017នោះបាទគេថាទំហំនៃសេចក្តីសុខរបស់ប្រជាពលរដ្ឋនៅប្រទេស1 ដោយគេប៉ាន់ប្រមាណមើលកត្តាចំនួន2គឺកត្តាប្រភេទទី1ខាងផ្លូវចិត្តដូចជាគេវះទឹកចិត្តសប្បុរសកម្រិតនៃសេរីភាពហើយនិងភាពកម្រមានឬក៏អវត្តមាននៃអំពើពុករលួយនៅក្នុងរដ្ឋាភិបាលនិងមួយប្រភេទទៀតគឺពាក់ព័ន្ធ នឹងភាពធូរធារសម្បូរសប្បាយគឺផលិតផលក្នុងស្រុកសរុប GDP របស់ពលរដ្ឋម្នាក់ៗបូករួមនឹងសុខភាពនិងអាយុកាលមធ្យមបានន័យថាតើមនុស្សភាគច្រើនអាយុវែងឬខ្លីបាទបញ្ហាសុខភាពផ្លូវចិត្តនិងផ្លូវកាយជាកត្តាសំខាន់បំផុតតែដែលរៀបរាប់មកនេះស្រុកខ្មែរយើងខ្វះទាំងអស់បាទ លោកនាយនាងជ្រាបទេថាកម្ពុជាជាប់លេខប៉ុន្មានពាក់ព័ន្ធនឹងសេចក្តីសុខឬផាសុកភាពនេះកាលពីឆ្នាំ2017គឺឆ្នាំដំណេងកម្ពុជាជាប់លេខ143ក្នុងចំណោមប្រទេសទាំងអស់115ប្រទេសហើយនៅឆ្នាំ2017នេះនៅក្នុងរបាយការណ៍ឆ្នាំ2017នេះអង្គការសហប្រជាជាតិបានផ្សាយកាលពីខែមីនាមុននេះ កម្ពុជាជាប់លេខ149គឺបានក្រានបើជាងឆ្នាំមុនឡើងមកដល់1ថ្នាក់ពី143ក៏ប៉ុន្តែបាន149ក្នុងចំណោមប្រទេសមួយ159បាទដូច្នេះក៏នៅចាត់ទុកថាអន់ខ្លាំងណាស់ព្រោះកម្ពុជាអន់ជាងប្រទេសដទៃទៀតនៅអាស៊ីភាគអាគ្នេយ៍យ៉ាងហ្នឹងមិនបាច់និយាយពីអាមេរិកពីអឺរ៉ុបទេ បាទកម្ពុជាគម្រក់ជាងគេបានលេខ149ខណៈដែលភូមិមាបានលេខ114ឡាវកាលពីឆ្នាំ2016បានលេខ102ឆ្នាំនេះយួនបានលេខ94ក្រិនបាជាងឆ្នាំតំណែងបានកៅ6អ៊ីនដូនេស៊ីបានលេខ86ហ្វីលីពីនបានលេខ72ម៉ាឡេស៊ីបានលេខ42 ซิมมาเลเซียสปีบารังซามสมุยสหบุรีมาเพย์ประมุยอเมริกเลขดับบุนออสเตรเลียเลขผมบุนกานาดาเลขพรัมปีให้ประเทศได้ประเจี๊ยบปวดเกเมียนสกเรย์ซอกจิงเกคือประเทศนอร์เวย์บาดานเนสเรย์มารีฮัวตันรอนาลตินุกาปิชนามปีปันดับประมุยนอร์เวย์ชัดนอเลขบุนแต่ชนามนี้บานโลดรมโลกใบประเทศ ว่าชเนียสวีชเนียอิสลองไอซ์แลนด์นั่นชเนียดานมาขมายบานเลขมาร้อยมาเพย์ประมุนเพราะ
รอนาวกัมพูชีได้เชียประเทศมหาปุกรลุยเขมียนสไรพีบหนึ่งเทอปาตกรรมกับปู่อาเดริชานเวียห้ามเวียมันอ้อยเทอเกรนจะเสียเปียขมเอาหนึ่งไงจันก็เวียสมปองกบาได้แนนาริกวนรัฐบิบาลเวียจับดักกุกมาแต่แบบหนึ่งรู้สึกในสกบานปีหน้าแต่ขมายเมียนจัดสอบบราเทบาเรื่องจัดล้อจุยคเนียเปลเกลียกรอขนมเกลียกรอโดเจียกันตาริงหูดให้บาจัดสับรอกเวียนเตเรื่องไอ้จุยคเนียนุบีบาโรงนะสู้เกโชยกได้บังทั้งไงเมื่อว่ายิบก็ให้ก็ปุกไก่นะเรื่องมันได้บันดาลทั่วมันดังมันลือโชว์มือเพลิดเพลินเลยบางหนึ่งสับบล็อกก็เคยแต่เปลแต่หน้ากิจับเจ้าบ้านคือช่วยนี่ช่วยช่วยเนี่ยไว้เจ้าสเตอร์สลับบ่าบ้านตุ่มนั่งมองเงยเงยปีศาจแหวเรื่องเนี่ยสลบนำเขี้ยทั่วประเจี๊ยต้นคือเถอโตได้ประเชียชวนดะเลยปุ๋เจ้ามาเนี่ยมาได้มาจึงหลังจอมมุกสเตอร์จำเลงบานจำนายไอกระตาสมโบสบายขมายเนื้อชงายปีกาปิดครั้งหน้าจำโนรบขมายมวยชน้ำบานตายมวยปนประมุ่ยดอลลาร์8สบวนเซนแต่เป็นน้องขณะได้เนื้อประเทศลาวเขมียนจำโนมวยปั้นประมวยร้อยหกสิบดอลลาร์เจ็ดสิบมวยเส้นชาญเชียงขมายดาวเตาจิตเป็นร้อยประมวยร้อยหลายยวนบ้านดาวเตาหมอปั้นประบุนร้อยดับดอลลาร์พรำเส้นบ่าเรื่องแต่ขนมอดิตอินดูเจนกัมพูชีนายจงโปยเกตาไฮดิฉันนะสมอควางชอบกูดเองกลางปีกำนันแซดเกตมาชนำพรำปีเพื่อร้อยไอ้พันเวียได้เหมือนจำบัญเมียนจำนุยปี IMF ไอ้นึงเพราะกำนานขมอยลงไอ้พันเวียนี้โจ้ตายตกน้องเห่าเป้าระบบเวียให้หนึ่งครัวซาเวียโปร่งเตียงปะปุขณีเวียตายไปนอกจังไรนี่กูตายเอาโกนโกนเวียน้ำขณีตายช่วยเนี่ยสลบมาเนี่ยกรอนสลบขมายเคยน้ำขณีเรือเอใจนำเขาเนี่ยโอ้เวทนาคลาดเด็กหนึ่งหมัดทนาหนึ่งจามทนาเฟอร์มันจะสกเอ็นดีได้บาเมนเจสเฟอร์เต้เอาตัวเรียนปีกันยาดาราวีบ่าดาราวีไอ้หนึ่งมึงเรียนปีวิธีช่วยขมาดักไกรกรอมันเมนเจสแต่บ่มพลายนำปูอาสติลจีโมโต้ตรงวงตรงวงครอสคันทรีว่าโจลตัวขนองดับบอลอะไรไงพันเวียนตรงนี้เธอจังนะเวลาจะกาบมเพลย์บมปลายแต่บาสันเชียเมียนเปิลเมียนลุยจังสบายก่อนเชยนะเจ้าก็ต้องกระทาเจ็บบาดเพลย์รุมไปโรคเพียบคำสัตว์รบพิจิตรประหลัดขมายพ้องไอ้ก็ช่วยสังโตมสังพเทอไอเนี่ยกรอเนี่ยเมียนพเทอบันเอาพ้องคมจัดอักระหัวหายไปช่วยเนี่ยสลบจีอินโดงตึกสอาดเอาขมาน่าตามจงกัดหมัดโยกเนี่ยบานพักตึกล้อมันเมนนำเนี่ยจุ่มริ่งเอาแต่ปูอาชมวยได้หรือปูอาอกงาอกยกจกอูดไอ้หนึ่งเวนนำเนี่ยจะได้ลุบบังบัวรลิงบ่าเพื่อเอากาสิกอขมากันแต่ควักคาตึกปลาไอสัตว์จินจ้ำมันเมียนตึกสำหรับพักถึงอ้อนี่คือเจ้าอกรัฐกรรมชั่วเจียจิตีบมพดมาจ้างให้ขมายกำโตรกนาปะประเจียจนตัวเจเกดังทากนาปะนี่เจียกนาปะยูนบังการกระดาวปูอาเดริชานเมดักน้ำกนาปะประเจียจนเต้าแต่ช่วยเนี่ยสกขมายปูอาจังไรไอ้ไม่ได้ก็ควะโดยอักควางหนึ่งครั้งมาเลยขมายยังดังให้ถาปู่อาเมดังนำเจ้าขนองขณะปะปัญจชนวิโยกเจ็ดแต่มาสิ้นกรุกรงระบบปู่เวียคือเวียบ่มป้อนไอ้ปู่เมตัวปู่เนปลีเมบัญชีกาเปเอ็มดำลางสะบ่มเปียกกายไอ้คเนียเวีย
Rồi, vì ai bưng ở bộ ổn ní. Chăm bông kra bởi chìa bộ rạch khả mài, bà sân chìa bộ quát. Trong lên bà nằm khả nè bà báo bởi trang nứng, bộ viên nụ. Viên bông bẹp bà cài lưu xóa hơi, mình ổ chật. À chừng rai sai chùm. Bạn chết ổ ca, bê sạch tinh mồm, tàu sọc chấn, mình nâu vén. Nằm lăng kết tình dọa. Ơi, vụ mình trây cái xuông mà hạp tây, đập bay nè. Ở miền cổ rung mà nghe, chia bần đứt, hào thá, sần tệ bần đứt ấy bần về bà. Nóng châm nam nè, đại bàn trâu tành tăng, đào rì chữ kết. Rồi bỏ xài chúng. Ở miền cổ rung mà nghe, chia sần tệ bần đứt ấy bần về nớ, có miền mê bà lì, chiết. Nét sở vườn, nét nằm biệt cái xuông mà hợp tế, khiêu sở phép, mê cục, chăn kiểm xếng, rất thả lê khá thị ca, em sầm án, nâng ục kiểm lế. Anh đích mê cục hình hạn, hồi nâng bởi thiên ả kẹn nề dựa, này ả tạ sở nhán, máu chăn tờ ra. Bạn sốc mà, kéo bì miên ổ đâm sở nây, phá cài, pinh sma, chả ra, chương bởi tế nà nà khổ nông lộ hơi. Cứ miền đó tự chiếc bây phần nè, cứ nâu miền ốc nhà thiệt, ốc nhà. Đại lâu nế kia đầm râu, hỏi băng lùi tinh đầm này ốc nhà nứng, nông đầm lấy, đó tự cần lạ liên đồ là thiệt phòng. Cứ miền ốc nhà chiếc bầm pi rồi nè đã hỏi. Hai lâu nế, của... របប ដេរិចាន ក៏ កំពុង តែ បង្កើត វប្បធម៌ ថ្មី មួយ ទៀត គឺ បណ្ដោះ បណ្ឌិត ឲ្យ ច្រើន ដោយ ផ្សិត មាន តាំង តា ពី បណ្ឌិត កតៈ បណ្ឌិត ព្រឹទ្ធៈ បណ្ឌិត កតៈ ព្រឹទ្ធៈ បណ្ឌិត មហា បណ្ឌិត អនុ បណ្ឌិត អូយ ហើយ ក៏ ថែម សន្តិ បណ្ឌិត ថ្មី នេះ ទៀត តើ អនាគត ប្រហែល ជា នឹង មាន ក្រុម ដែលគេហៅថាដេរឆានបណ្ឌិតបាទដែលមានអាខ្វាងជាមហាកតៈព្រឹទ្ធៈដេរឆានបណ្ឌិតនំមកគេបាទឥឡូវនេះនាងមានស្ដាប់ជាទីគោរពរាប់អានមុននឹងជម្រាបលាខ្ញុំសូមអរគុណលោកហាត់សាំងពីរដ្ឋតិចាស់ដែលលោកបានផ្ញើបច្ច័យចំនួន 206 ប្រមួយខែហើយក៏សូមអរគុណបាទខ្ញុំសូមអរគុណលោកយ៉ាងជ្រាលជ្រៅហើយម្នាក់ទៀតគឺអ្នកស្រីខ្ញុំគិតថាជាអ្នកស្រីតែបើសិនជាលោកប្រុសទៅវិញទេខ្ញុំក៏សូមអភ័យទោសផងចុះបាទបាទអ្នកស្រីបានសរសេរសម្បត្តិមកខ្ញុំមានសេចក្តីដូចនេះ Dear Mr. Savit ខ្ញុំចង់បានសៀវភៅវិធីរៀនមើលពេជ្រមួយច្បាប់មួយក្បាលជាភាសាខ្មែរតម្លៃ $50 Chịp màu chỉ muối cứ xáy mà rồi đồ lá, hà sắp tầm lại sử phấu, hà sắp tiết xâm rắp World Khmer Radio, sử phấu phía tờ chmua. Sử văn lê khá vàn, và hiệu kịch thả sử văn lê khá nâng chế sử rây bà. Sốm sử rây xua sử đây xin nằm thầm ấy, chô miên đò lột sử vứt, bồn tên cổ xá, cựp bê vi liền, o cun, đòi cựp rào án bì chung ngài. Bà chăm nâng... ផ្ញើសិភៅទៅជូនបាទផ្ញើទៅជូនសាយកាន់ស្អែកនេះសូមអរគុណដែលជួយវិទ្យុយើងបាទសូមអរគុណបាទក្រៅពីនេះខ្ញុំមានអំណរគុណរបស់អ្នកស្រីដែលជាម្ដាយរបស់លោកអនុបណ្ឌិតគឹមសុខមកជាបណ្ឌិតឬអនុបណ្ឌិតអ្នកខ្លះថាអនុបណ្ឌិតខ្លះថាជាបណ្ឌិតខ្ញុំក៏មិនដឹងទេគឺលោកគឹមសុខ ចាប់គុកវិញណាខាងក្រុមខ្មែរសាមគ្គីពីប្រទេសកាណាដាបានផ្ញើប្រាក់មកចំនួន $100 ខ្ញុំក៏ឲ្យគេយកទៅជូនកាន់ហើយនេះកាត់អរគុណមកបាទសូមជួយស្ដាប់ខ្ញុំសូមថ្លែងអំណរគុណដល់បងប្អូននៅប្រទេសក្រៅដែលបានជួយកូនរូបរាងខ្ញុំ មួយ $100 ខ្មួយវ៉ាន់ធីយកមកជូនខ្ញុំហើយសូមអរគុណមែនលក្ខបង្កលគ្រប់គ្រួសារសូមអរគុណក្រោយពីនេះ
ក្រុមខ្មែរសាមគ្គីពីកាណាដាដដាលនឹងក៏បានជួយលោកក្មួយគង់រយ៉ាម្នាក់ទៀតជាប្រាក់400ដុល្លារបាទលោកក្មួយអរគុណលោកអ្នកនាងដូចនេះជំរាបសួរបងប្អូនជាប្រវត្តិខ្មែរនៅប្រទេសកាណាដាដែលកំពុងរស់នៅទីក្រុងកេបិកបាទថ្មីជំរាបសួរបងប្អូនជាប្រវត្តិខ្មែរ ដែលកំពុងតែរស់នៅទីក្រុងម៉ុងរ៉េអាល់ខេត្តកេបិកប្រទេសកាណាដាទាំងអស់គ្នាដែលបានផ្ដល់ជាថវិកាដល់រូបខ្ញុំគង់រយ៉ាចំនួន400ដុល្លារសូមអរគុណទៅដល់សមាគមខ្មែរសាមគ្គីនៅប្រទេសកាណាដានេះហើយខ្ញុំគង់រយ៉ាសុខសប្បាយទេហើយសូមអរគុណខ្លាំងមែនទែននៅទឹកចិត្តដល់ មហាសប្បុរសធម៌ទឹកចិត្តដល់មហាចៃរំលែករបស់បងប្អូនក្នុងការអនុតសោក៏ដូចជាជួយចៃរំលែកនៅថវិកាដល់រូបខ្ញុំសម្រាប់ការចំណាយផ្សេងៗទាំងជីវភាពផ្ទាល់ខ្លួនក៏ដូចជាចូលរួមនៅក្នុងការងារសង្គមខ្ញុំពិតជារកអ្វីថ្លែងអំណរគុណរកអ្វីតបស្នងសង្គមបាន ក្រៅពីប្រាប់ទៅកាន់បងប្អូនពូអ្នកមិញថាឆន្ទៈរបស់ខ្ញុំពុំមានអ្វីអាចផ្លាស់ប្ដូរបានឡើយហើយគូពុំមានអ្វីអាចទិញបានឡើយខ្ញុំនៅតែបន្តធ្វើដើម្បីប្រជាប្រដ្ឋខ្មែរជារៀងរហូតហើយគូសូមអរគុណទៅដល់វិសុខខ្មែរពិភពលោកក៏ដូចជាបងប្រុសវ៉ាន់ធាដែលបាន គាំទ្រយកថវិកាបុរយដុល្លារនេះមកបកលឲ្យរុកខ្ញុំហើយខ្ញុំពិតជាចង់តេតតងទៅបងប្អូនខ្មែរយើងផ្ទាល់ទៅសមាគមខ្មែរសាមគ្គីផ្ទាល់មែនទែនដោយសារតែខ្ញុំនៅមានគម្រោងមួយចំនួនទៀតក្នុងការធ្វើដើម្បីការងារសង្គមជាក់ស្ដែងដូចជាយើងបានឃើញហើយតាម Facebook គឺការផ្សព្វផ្សាយស្រាបៀរមហាសែនទលំទូលាយក្នុងស្រុកខ្មែរខ្ញុំមានគោលបំណងថានឹងធ្វើយុទ្ធនាការដើម្បីបញ្ឈប់ការផ្សព្វផ្សាយស្រាបៀរក្នុងស្រុកខ្មែរយើងដោយសារតែអីដោយសារតែការផ្សព្វផ្សាយស្រាបៀរនេះហើយទើបបានជាប្រជាប្រដ្ឋខ្មែរយើងពេញនិយមហើយយើងដឹងថាស្រាបៀរនេះគឺមានជំងឺច្រើនប្រភេទបំផ្លាញខួរក្បាលក៏ដូចជា การหอบโจทย์เตยทั่วเอายืงแค่ตะคลาหานขนมกาปลาเปื้อหังซาคลาหานขนมกาบังโกกรุณาจราจรเซ็งเซ็งหายนี่คือบุ๋มพลานบุ๋มพลานจังสุขภาพทั่วเอายืงขาดบองทวิกาบังจุ่มโนขาดเปรี้ยวเลยไอจังสมมุกหายเข้มเรามีกลุ่มโรคนี้ที่ไปปลูกเวียชีพในมวยในอุปสรรคขนมกาอัดวัดประเทศจีนหายเข้มเรามีกลุ่มโรคในอับรมเซ็งเซ็งเข้มเรามีเฟื่อประต่อ ប៉ុន្តែខ្ញុំពិតជាចង់តេតតងផ្ទាល់ទៅកាន់បងប្អូនខ្មែរយើងគឺជាលក្ខណៈសមាគមដើម្បីងាយស្រួលក្នុងការជជែកគ្នាចាប់ដល់យោបល់គ្នាប្រសិនថាតែខ្ញុំគួរតែធ្វើយ៉ាងម៉េចយ៉ាងម៉េចដើម្បីជំរាបដល់ទៅមុខដើម្បីសង្គមជាតិយើងបងប្អូនអាចផ្ដល់យោបល់ឲ្យខ្ញុំបានប៉ុន្តែបើសិនជាមិនពេញចិត្តឬក៏យ៉ាងណាក៏ខ្ញុំមិនជាទោះអ្វីដែរ ហើយខ្ញុំនៅតែបន្តអរគុណបងប្អូនហើយអរគុណទៀតដែលបានទៅរស់នៅប្រទេសដល់សុខសានត្រានទេសបោសុបាយហើយប៉ុន្តែនៅតែគិតដល់ប្រជារដ្ឋខ្មែរជាពិសេសអ្នកដែលកំពុងតែត្រូវគេចោទថាប្រឆាំងគេហើយគៀបសង្កត់គេហើយចង់ព្រួលរំលងគេអីទាំងអស់ហ្នឹងបាទសូមអរគុណច្រើនបាទខ្ញុំបាទបានបើកមើលវេបសាយវិទ្យុខ្មែរពិភពលោក ហើយក៏ប្រទេសឃើញសម្បត្តិមួយច្បាប់របស់លោកង៉ែតលោកសរសេរមកក្នុងផ្នែកខមមិនរបស់លខោនរឿងសារាមនីបាទខ្ញុំមិនដែលបើកអានទើបតែនឹងឃើញបាទលោកសរសេរមកតាំងតែពីខែសីហាឆ្នាំដំណឹងមានសេចក្តីដូចនេះបាទខ្ញុំបាទង៉ែតសុនគ្រប់លោកពូសានសុវិតពីចម្ងាយតបិតតាលោកពូនៅសហរដ្ឋអាមេរិកក៏ពិតមែន ប៉ុន្តែបើតាមពិតទៅក៏ដូចតែលោកពូបានរស់នៅក្រោមការដឹកនាំមួយនៃរបបនយោបាយកម្ពុជាសព្វថ្ងៃចឹងដែរព្រោះព័ត៌មានអ្វីដែលពលរដ្ឋខ្មែរទទួលមិនបានតែលោកពូអាចជួយផ្សាយប្រាប់ឲ្យបានដឹងនេះ
គឺជាមោទនភាពខ្លាំងណាស់តែនិយាយឲ្យចំទៅគឺខ្ញុំមានចំណាប់អារម្មណ៍នឹងវិទ្យុខ្មែរពិភពលោករបស់លោកពូតែខ្ញុំសុំទោសដែរបានស្ដាប់តែមិនបានជួយជាថាវិការសម្រាប់គ្រប់គ្រងដល់កម្មវិធីវិទ្យុរបស់លោកពូទេខ្ញុំសូមជម្រាបត្រង់នឹងប្រកបដោយសច្ចរិតភាពមិននិយាយក្នុងន័យណាមួយទេ គឺសូមឲ្យលោកពូបន្ថែមព័ត៌មានមួយទៀតដែលបាត់ឈឹងគឺខ្មែរកម្ពុជាក្រោមព័ត៌មាននេះសំខាន់ពីមុនលោកពូផ្សាយតែឥឡូវបាត់ទៅវិញអរគុណច្រើននិងសូមគោរពជូនពរលោកពូឲ្យមានព្រះជន្មរយព្រះវស្សាអរគុណបាទអរគុណចំពោះពរសត្វសាធុការស្ដីពី ព័ត៌មានពីកម្ពុជាក្រោមពីដើមមានធ្លាប់មានលោកមីងម៉ាងបាទលោកជួយផ្សាយយើងក៏ជួយផ្សាយព្រឹកកោឲ្យតើឲ្យគាត់ខ្លះដែរតែក្រោយមកអាយុនកន្តោវាដឹងបាទវាចាប់បានហើយវាដេញតាមចាប់លោកលោកក៏ប្រកិច្ចខ្លួនពូនអាត្មាយករួយខ្លួនមិនអាចធ្វើសេចក្តីរាយការណ៍ជូនលោកនាងស្ដាប់បានទៀតបាទធ្វើឲ្យលោកក៏នៅតែចង់ រាយការណ៍តទៅទៀតឥឡូវនេះលោករត់ទៅក្រៅប្រទេសហើយដើម្បីកុំឲ្យត្រូវយួនចាប់បាទលោកទៅឥណ្ឌាលោកទៅអាមេរិកឬមកអាមេរិកឬស្អីហ្នឹងបាទបើសិនជាលោកចង់ស្ដាប់ព័ត៌មានពីកម្ពុជាក្រោមសូមជួយស្ដាប់វិទ្យុខ្មែរក្រោមបាទគេមានបាទមានព័ត៌មានស្ដីពីខ្មែរក្រោមនឹងច្រើន អរលោកអ្នកនាងមេត្តាស្ដាប់ជាទីគោរពរាប់អានម្សិលមិញនេះខ្ញុំបានលើកយករឿងបរិយអង្គរមកនិយាយបន្តិចហើយក៏បានជម្រាបលោកអ្នកនាងថាខ្ញុំពុំមានទួនាទីអ្វីនៅក្នុងគណៈកម្មការបរិយអង្គរនោះទៀតហើយនេះគឺជាការពិតតែក៏មិនពិតទាំងស្រុងទេព្រោះថ្ងៃនេះខ្ញុំបានបើកទស្សនាវដ្តីបរិយអង្គរដែលលោកអ៊ីលីនៃប្រតិបត្តិពោធិព្រឹក ក្រុងបូស្តនរដ្ឋម៉ាសាឈូសេតលោកបានចងក្រងចេញជាសភៅមកហើយក៏ឃើញមានរូបថតរបស់ខ្ញុំនៅក្នុងនោះមួយរូបពីររូបដែរតែពុំមានតួនាទីនៅក្នុងគណៈបកមានគណៈបកទេនៅក្នុងគណៈកម្មការប្រតិបត្តិឬស្អីនោះទេគ្រាន់តែមានឈ្មោះជាសមាជិករបស់គណៈនាយកបាទជា member of board of directors បាទយ៉ាងណាក៏ដោយគេមិនតេតតងប្រាប់អីខ្ញុំក៏ប្របាននឹងនិយាយពីរឿងគម្រោងទៅយ៉ាងណាគឺដឹងដូចតែលោកនាងដែរនឹងបើសិនជាបានស្ដាប់វិទ្យុបរិយអង្គរម្យ៉ាងទៀតខ្ញុំឃើញបានវិភាគទានជំនួយសម្រាប់ឲ្យសមាជិកបំពេញ បើសិនជាប្រាថ្នាចង់ចូលលុយជួយសាងសាលាសមាធិបាទនៅក្នុងនោះឃើញមានដាក់ឈ្មោះខ្ញុំសានសវិតជាសមាជិកនៃគណៈនាយកផងដែរគឺខ្ញុំនៅមានឋានៈជាទីប្រឹក្សាម្នាក់នឹងគេនៅឡើយគ្រាន់តែគេមិនដែលសុំយោបល់អីខ្ញុំទេហើយទោះជាខ្ញុំបញ្ចេញយោបល់ទៅក៏គេមិនស្ដាប់ផងដែរគាត់ដល់ខ្ជិលនឹងបញ្ចេញយោបល់អីដែរហើយ ហើយទៅចុះដាក់ឈ្មោះដាក់រូបខ្ញុំក៏សូមអញ្ជើញតែខ្ញុំគិតថាវាខាតស្ពេសទេអត់ប្រយោជន៍អីទេហើយម្យ៉ាងទៀតបានសូមវិភាគទាននេះសរសេរជាភាសាអង់គ្លេសខ្ញុំមិនសូវសប្បាយចិត្តម្យ៉ាងគឺសរសេរខុសច្រើនពេកបាទក្នុងកូនយើងហៅស្អីបានសម្រាប់ជួយលុយនោះ ខ្ញុំគិតថាជាលោកវងអ៊ីលីជាអ្នកសរសេរព្រោះមានហត្ថលេខារបស់លោកនៅខាងក្រៅខ្ញុំមិនចង់រិះគន់អ្វីទេព្រោះដឹងថាអ្នកដែលគេធ្វើហ្នឹងគេខំធ្វើចង់ងាប់ហើយយើងនៅស្ងៀមស្ងៀមចាំតែរិះគន់បាទគឺមិនជួយជោគជួយចៅចង់យកជើងរាទឹកតែមែនទេណាខ្ញុំក៏មិនចង់ធ្វើអត្ថាធិប្បាយពីរឿងនេះទេ ក្រែងតែមានឈ្មោះខ្ញុំនៅនឹងអត់និយាយមិនបានបាទតែក៏សូមរិះគន់ស្ថាបនាមិនមែនរិះគន់ដើម្បីរិះគន់នោះឡើយគឺក្នុងនោះលោកសរសេរខុសដល់ទៅ5កន្លែងបាទទាំងវេយ្យាករណ៍
tiếng sơ sơ khó. Mình mến khi em chọn chập nhịch chay nhịch phần cao vậy thế. Rồi dạng na, tớ sẵn nào vào đây nâng, các bạn chỉ bỏ bùm rùi ta hai, các bạn ta xông tươn mà ngay cáo ấy, và sân chìa nâng bỏ bùm phía xa. Đại dương mình start, xông rốt nẹ đại kì start phía xa, ở kì chui proof rate, ở kì chui tiếng start ở phong. Mà, hay riêng mà giang tiết khiêm bát bàn sân kết khuyên thà bọn bồn khmai dưỡng, sở xê phía xa khmai, trả án chỗ chất bình thái mà sở rô nấu bì mục, biết đại khuyên rô và đôi chế bìa thà bì xa. Khuyên khăn ông spot khô sná, chỉ trả án, sở xê bì xa miền rô và hãy khiêm thập tân sở khmai, khiêm có thập khuyên nấu khăn ông cửa xuống cả sự cắm. Và cả nóng, dù quá nhầm tớ, nóng có xuống cả dịch cắm. Nó sọc khmai, kể từ xe ham pizza bà rây. À, pizza miền rô, mình thấy pizza ọt rô thế, ọt rô nền niêng. Thế chứ nè, chứng anh pizza, nè. Pizza bai, pizza tức ọt miền rô thế. Rương bạn nè, nè nà có khó, bà sân chía, nhưng mình đăng. Rồi hiện chưa thả về miền rô, bà rồi sẽ đả rô tớ nâng. Và xin chứ ngào thả mến rưu mến mến cua tạo bác và chả nà nụ cọm. Thế chấm thật xe bia thả stúc tìa. Chấm chìl bác đại và chả nà nụ cọm nhằm đạo mến râu tàu khóc bà. Rô thả stúc tìa ọt mến râu tê. Ở lưu nền niêng mến đã sạp cho tí cửa rộp rộp án. Vì nì bình nốt ngay ní xôm ê văng tập này chó. Nguy đệch nà hỡi. Xôm ọ côn đã tạm sạp hãy xôm lô y lý cầm khăn nâng chấm. Anh dễ thay lúc sẽ khó nâng vì khó ràng mẹn. Xong ọt tốt và xin chìa mình tính chất dạng nào dạng này.